Hello សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ភាពបញ្ចាំនៃរឿង cdrama របស់យើងបន្តែមកចុចដល់ share រឿងកុំភ្លេចចូល subscribe ចូល like និង share comment នៅលើវីដេអូឲ្យមានម្នាក់មួយផងណាជាការលើកទឹកចិត្តដល់មានហ្មងជាពិសេសនេះជាភាពបញ្ចប់ហើយទូជាកាដូចំណងដៃសម្រាប់ admin តណាអរគុណច្រើនឥឡូវយើងទៅបន្តសាច់រឿងមកយើងការពិភាក្សាមុននៅពេលដែលវាកាត់ដូចរាល់អស់គេក៏កាត់មិនអស់ស្អាតព្រឹកឡើងជាស៊ីងបើយើងចូលមកដល់វិញស្រាប់តែឃើញហានធីងគេកំពុងតែអង្គុយមើលវីដេអូដែលនាងធ្វើសន្តិសុខកសែតនឹងហើយជាស៊ីងថាកុំមើលអីចង់អៀនខ្លួនឯងដែរហ្នឹងប៉ុន្តែហានធីងគេថាអត់ទេនាងធ្វើបានល្អខ្លាំងណាស់ធ្វើឲ្យមិនប្រុសម្នាក់នេះហាឆាប់ឆ្ងាយនាងខ្លាំងមែនតើហើយក៏សួរទៅថានាងគិតថាអ្នកណាគេនៅពីក្រោយក្នុងហ្នឹងជាស៊ីងបើយើងក៏ស្រាយពីបន្ទប់ទឹកមកមានអ្នកណាគេទៀតអ្នកដែលទទួលផលប្រយោជន៍គឺជាអ្នកដែលនៅពីក្រោយរឿងហ្នឹងហើយហើយគ្មានអ្នកណាគេទេក្រៅពីចឹងទីនោះប៉ុន្តែឥឡូវហ្នឹងអ្នកដែលចង់ទីជួលធ្វើវីដេអូហ្នឹងគេក៏បានមកសារភាពជាមួយខ្លួនឯងប៉ុន្តែនាងមិនទទួលឡើយនាងឲ្យគេសុំទោសជាសាធារណៈហើយឲ្យមតិមហាជនគឺជាអ្នកដាក់ទោសគេទៅចោលឃើញថាជីសិងដល់ស្រ័យបានយ៉ាងល្អបែបនេះហានធីងគេលែងព្រួយបារម្ភអីតែប៉ុន្តែគេអាចសម្រាកព្យាបាលជំងឺបានយ៉ាងស្រួលហើយជីសិងបើយើងថាកុំឲ្យបារម្ភអីសូមសម្រាកឲ្យស្រួលតែលោកហានចាំនាងជាអ្នកដោះស្រាយតែមកបញ្ចុះក្រោយឲ្យហានធីងនឹងញ៉ាំវិញប៉ុន្តែមិនឲ្យភ្លាមទេណាលោហានធីងចុះឡើងដល់ពេលហានធីងបានញ៉ាំហើយមិនព្រមញ៉ាំតែម្នាក់ឯងទេបបួលជីសិងនឹងញ៉ាំដែរហើយជីសិងប្រកែងបានក៏បានតែញ៉ាំក្រោយម្នាក់មកកណាត់ទៅចៃដនអីលោកតាគាត់ក៏បានចូលមកទាន់ឃើញពេលដែរពួកគេកំពុងផ្អែមល្ហែមអញ្ចឹងធ្វើឲ្យជីសិងឯនោះឡើងខ្មាសលោកតាគាត់មិនចង់សុំមកកាត់អីទេប៉ុន្តែធ្វើមិនបើចូលមកឯហ្នឹងគាត់ក៏មិនសួរសុខទុក្ខទៅហានធីងថាគេលែងអីហើយហើយលោកតាគាត់ក៏ទៅបន្តថាគ្រប់យ៉ាងគឺជាកំហុសរបស់ហានធីងដែលឲ្យជីសិងត្រូវមកលំបាកជាមួយណាប៉ុន្តែជីសិងបោះចឹងក៏ចូលទៅការពារថាមិនមានកំហុសបន្តណាគេទេឥឡូវនេះពួកគេគឺជាដៃគូនឹងគ្នារឿងរបស់ហានធីងក៏ដូចជារឿងរបស់នាងអញ្ចឹងដែរហើយលោកតាគាត់ក៏ថាសាថាជីសិងបោះចឹងដល់ស្រ័យបញ្ហានៃការឡើងនឹងបានល្អខ្លាំងណាហើយគាត់ក៏មិនបន្តអីទៀតដែរឲ្យពួកគេមើលថែគ្នាចុះហើយកុំភ្លេចទៅយកអសរដែលមានតកូលពួកគេទាំងពីរនាក់ក៏ទៅសេឲ្យលើកមុនក៏ដាក់សុំដាក់អីស្អាតហើយចាំឲ្យគេទៅយកទៅឬបែបហ្នឹងណាហានធីងជាមួយនឹងជីសិងហ្នឹងណាក៏មានសង្ឃឹមហើយព្រោះលោកតាយល់ព្រមហ្មងមិនចាំងគាត់មិនព្រមវាយត្រាឲ្យទេហើយជីសិងបោះចឹងក៏អរគុណទៅកាន់លោកតាប៉ុន្តែមិនមែនហៅថាលោកតាណាគេហៅថាលោកអគ្គនាយកលោកតាគាត់ក៏សួរពេលណាមកជួបហៅគាត់បែបហ្នឹងហានធីងលឿនចឹងក៏រួនឲ្យជីសិងហ្នឹងដូរពាក្យហៅហ្មងតើជីសិងបោះចឹងក៏បដូរពីលោកអគ្គនាយកហៅថាលោកតាដែរហើយលោកតាគាត់ក៏លាធ្វើហ្នឹងហើយឲ្យពួកគេបន្តញ៉ាំក្រូចទៀតចុះហានធីងនោះខំថាសប្បាយចានគេស្មានថាបានញ៉ាំក្រូចបែបគេណាប៉ុន្តែអត់ទេជីសិងថាញ៉ាំផ្លែក្រូចនេះមិនមែនញ៉ាំនាងឡើយចំណែកលោកតាចេញមកក៏បានជួបជាមួយនឹងហានយន់ដែលគេរងចាំនៅខាងក្រៅហ្នឹងឯងសួរពីស្ថានភាពរបស់ហានធីងនឹងយ៉ាងម៉េចអីលោកតាគាត់ក៏ប្រាប់ទៅថាមិនអីទេហើយក៏បានទៅបន្ទោសហានយន់នៅរឿងនៃអ្វីដែលនាងបានធ្វើហ្នឹងហើយហានយន់ក៏គិតថាហានធីងជាអ្នកប្រាប់មែនលោកតាគាត់ក៏ស្ដីឲ្យមកទៅក៏ថានាងធ្វើអីស្មានតែគាត់មិនដឹងអីហើយបើហានធីងគេចង់ធ្វើបាបនាងស្មានតែនាងអាចទៅឈលជើងនៅក្នុងយ៉ាងគ្រប់នឹងបានទៀតមែនហើយហានយន់ហ្នឹងគិតពីសកម្មភាពរបស់ខ្លួនឯងឡើងវិញពួកគេគឺជាបងប្អូនជាមួយនឹងគ្នាធីមកគឺខាំជាងតឹងហើយហានយន់ពេលហ្នឹងក៏សុំទោសទៅកាន់លោកតាលោកតាក៏ថាអ្នកដែលនាងត្រូវសុំទោសហ่าមិនមែនជាគាត់ទេគួរតែទៅសុំទោសហានធីមួយម៉ាត់ទៅបន្ទាប់ពីនាងមកជីសិងបងយើងក៏បានមកជួបជាមួយនឹងហានយន់ធ្វើឲ្យនាងភ្ញាក់ផ្អើលខ្លាំងមែនទែនហើយជីសិងបងយើងក៏អរគុណប្រហែលថ្ងៃមុនដឹងថាហានយន់ទៅជួយមើលជីសិងពេលដែលគេស្លាប់ដែរហើយហានយន់ហ្នឹងគេអត់មាត់អីទេហើយសួរជីសិងមកដើម្បីអីហើយជីសិងបងយើងក៏ចង់ឲ្យនាងជួយលើបែបហ្នឹងហានយន់ស្ទើរតែមិនជឿថានាងមកហ្នឹងហានធីងមានដឹងឬក៏អត់ជីសិងបងយើងក៏ប្រាប់ទៅថាហានធីងគេក៏ធ្វើបែបហ្នឹងដូចនាងដែរបើសិនជាគេនៅក្នុងស្ថានភាពមួយនេះហើយហានយន់ក៏យល់ព្រមស្ដាប់ជីសិងនឹងនិយាយទៅគឺនាងចង់ឲ្យហានយន់ជួយគាំទ្រក៏ដូចជាមិនចុះបញ្ចូលម្ចាស់ភិហុនផ្សេងទៀតដែលនៅក្រុមបង្គប់របស់នាងហ្នឹងបោះឆ្នោតឲ្យគម្រោងផែនការ AI របស់ពួកគេហានយន់ហ្នឹងនៅតែសារល្បងចិត្តរបស់ជីសិងហេតុអីបានជានាងគិតថាមកនិយាយរឿងនឹងជាមួយខ្លួនហើយខ្លួននឹងយល់ព្រមនោះជីសិងបើយើងជឿជាក់ថាហានយន់គឺជាមនុស្សល្អម្នាក់ហើយនាងគឺច្បាស់ជាមិនព្រមឲ្យឃើញក្រុមហ៊ុនតុងចាហ្នឹងមានការខាត់បងឡើយហើយបើសិនជាផែនការ AI នេះជោគជ័យមិនថាតុងយ៉ាង Medical ទេតុងយ៉ាង Technology ដែលជាការគ្រប់គ្រងរបស់ហានយន់ហ្នឹងក៏ទទួលបានផលដូចគ្នាដែរជាពិសេសហ្នឹងគឺនាងដឹងថាហានយន់ហ្នឹងគឺជាមនុស្សល្អពីការតសាមួយនេះធ្វើឲ្យហានយន់ហ្នឹងនាងអស់សំណើចហើយនាងក៏មិនបានឆ្លើយតបអីដែរក្រោយមកខាងមន្ទីរពេទ្យវិញជីសិងក៏បានជួបជាមួយអ៊ីឈិនហើយគេក៏បានផ្ញើខ្លះពីស្ថានភាពរបស់ហានធីងពេលនេះគេអាចចេញពីមន្ទីរពេទ្យបានហើយប៉ុន្តែគឺត្រូវតែប្រុងប្រយ័ត្នគេអាចឈរយូរអាចអង្គុយយូរទេហើយគឺស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់គ្រប់ពេលជីសិងបើយើងក៏បានអរគុណទៅហើយ
ោយ Ethan គេស្រាប់តែនិយាយដល់រឿងដៃគូរបស់ជីសិងវិញពេលនេះនាងដូចជារកមនុស្សដែលត្រឹមត្រូវជាមួយនឹងនាងហានធីងប្រហែលជាមនុស្សដែលអាចផ្ដល់ក្តីសុខឲ្យនាងបានហើយគេក៏សប្បាយចិត្តពេលដែលឃើញនាងរីករាយបែបហ្នឹងជីសិងបងយើងក៏អរគុណប៉ុន្តែក៏សូមរំខាន Ethan នឹងតិចបានអត់ជួយយកតែឲ្យនាងតិចដោយសារតែពេលនេះពួកគេគឺត្រូវចាក់ចែងពីមន្ទីរពេទ្យដែរចំណែកហានធីងក៏នៅឃើញអត់តែហ្នឹងចង់ផ្អើលដែរពេលនេះខ្លួនឯងដូចជាជន់ពិការអញ្ចឹងមិនអាចដើរបានច្រើនទេជីសិងក៏ជួយលើកដាក់តែអីរួចហានធីងហ្នឹងក៏ក្បាលខូចចង់ទៅថាបជីសិងនឹងទៀតហើយប៉ុន្តែជីសិងក៏ចាញ់ថាបើគេដើរមិនទាន់បាននេះមិនទាន់ឲ្យគេថាទេហើយហានធីងថាណាគេដើរបាននេះដើរបានតែគឺដើរនៅលើតែហ្នឹងឯងហើយបន្ទាប់មកឡើងនៅលើឡានជីសិងនាងមើលទៅមានក្តីបារម្ភចំពោះហានធីងហ្នឹងមែនតើគឺយកចិត្តទុកដាក់ប្រយ័ត្នប្រយែងហ្មងណាបន្ទាប់មកពួកគេមិនទាន់ទៅផ្ទះទេគេទៅដល់កន្លែងក្រុមហ៊ុនរបស់ជីសិងហើយទៅស្ងាត់ស្ងាត់ដល់ឲ្យគេដឹងទៀតបន្ទាប់មកក៏ចូលទៅក្នុងបន្ទប់ scan ម៉ាស៊ីន 3D ហ្នឹងឲ្យហានធីងហ្នឹងដោះអាវដោះអីជីសិងហ្នឹងក៏ជួយទៀតមិនដឹងថាគេទៅ scan អីទេក្នុងហ្នឹងដូចជាហានធីងហ្នឹងគេស្នើសុំឲ្យជីសិងហ្នឹងជួយ scan អីឲ្យគេប៉ុន្តែគេមិនបានបញ្ជាក់ច្បាស់ទេណាក៏កាន់មកដល់ផ្ទះពេលគេតែម្ដងទាំងពីរនាក់ហ្នឹងគឺសុទ្ធតែគេអត់លក់ហានធីងគេដឹងថាជីសិងបារម្ភជាមួយនឹងការប្រជុំម្ចាស់ពិហូននៅថ្ងៃស្អែកហ្នឹងគេក៏ប្រាប់ឲ្យជីសិងហ្នឹងសំងំខ្លះទៅកុំបារម្ភអីគេមិនអីទេប្រកាសជាអាចដោះស្រាយទៅដោយរលូនដល់ថ្ងៃស្អែកព្រឹកឡើងជីសិងបងយើងក៏បានទៅជួយរៀបចំសម្លៀកបំពាក់ឲ្យហានធីងអីរួចក៏បានប្រែផ្ដាំទៅកាន់ហានធីងនឹងម្ដងទៀតបើសិនពេលប្រជុំមានការឈឺចាប់អីឲ្យផ្ដល់សញ្ញាឲ្យនាងព្រោះនាងនឹងទៅចូលរួមជាមួយទាំងគេដែរមូលហេតុដែលពួកគេមិនអាចឲ្យអ្នករដ្ឋីដឹងបានហ្នឹងព្រោះខ្លាចម្ចាស់ពិហូនទាំងអស់នោះចាប់ចំណុចខ្សោយរបស់គេហើយលើវាយកមកជាបញ្ហាជាលែកដើម្បីកុំឲ្យគេកាន់ក្រុមហ៊ុនមករយៈអីអញ្ចឹងទៅអញ្ចឹងហេតុបានជាត្រូវលាក់មិនឲ្យអ្នករដ្ឋីដឹងទេដល់ពេលប្រជុំចាប់ផ្ដើមហានធីងគេក៏បានណែនាំជីសេងគឺជាម្ចាស់ផែនការមួយនឹងឲ្យនាងបកស្រាយពីគម្រោងរបស់គេទៅហើយគ្រាន់តែធ្វើការលើកឡើងអ្នកប្រឆាំងគឺនៅតែជាអ្នកប្រឆាំងអ្នកគ្រប់គ្រងគឺនៅតែជាអ្នកគ្រប់គ្រងខាងលោកជើជាមួយនឹងបាក់ពួករបស់ហានជួនកាលពីមុនហ្នឹងបានធ្វើការប្រឆាំងដោយលើកយកហេតុផលថាពេលនេះនៅមិនទាន់មានផែនការឬក៏តន្ន័យច្បាស់លាស់ដូច្នេះហើយមិនប្រកាសថាមានផលចំណេញទៅថ្ងៃក្រោយគេក៏មិនគ្រប់គ្រងជាមួយនឹងគម្រោងផែនការមួយនឹងហើយពេលដែលនិយាយបែបហ្នឹងធ្វើឲ្យអ្នកដែលយល់ព្រមហ្នឹងមានអារម្មណ៍ថារៀងរេរៃចិត្តដែរហានធីងឯនោះក៏មានអាការៈឈឺចាប់គេក៏បានងើបឡើងធ្វើដូចជាខឹងអញ្ចឹងណាតានីអាអាងទៅមុខអ្នកទាំងអស់គ្នាថារាល់ការសម្រេចចិត្តរបស់គេវាមិនដែលខុសឡើយហើយពេលនេះគឺគ្រាន់តែត្រូវការការយល់ព្រមពីអ្នកទាំងអស់គ្នាប៉ុណ្ណោះគឺមិនឲ្យអ្នកទាំងអស់គ្នានឹងខាតដោយសារតែគេទេហើយពួកគេក៏ងើឆ្ងល់បើមិនដកយកលុយរបស់ពួកគេតើបានលុយមកពីណាដើម្បីទៅធ្វើការវិវត្តរបស់គម្រោងមួយហ្នឹងជីសិងបងយើងក៏ចេញមុខមកទៅគឺយកលុយមកពីក្រុមហ៊ុនបងនាងគឺក្រុមហ៊ុនហានសិងហើយធ្វើឲ្យខាងគេនឹងក៏អស់សំណើចតើក្រុមហ៊ុនហានសិងហ្នឹងមានលុយប្រមាណទៅជីសិងបងយើងក៏បញ្ជាក់ទៅក៏ត្រឹមកាលាឆ្នាំពេលនេះក្រុមហ៊ុនហានសិងរកចំណូលបានជាង60លានដុល្លារឯណោះតែលើចំនួនទឹកលុយធ្វើឲ្យម្នាក់ម្នាក់ហ្នឹងបិទមាត់ឡើងចិត្តវាច្រើនជាងអ្វីដែលពួកគេគិតត្រឹមតែប្រមាណលានតែពេល60លានគឺវាអាចអភិវឌ្ឍគម្រោង AI របស់គេនឹងដល់សម្រាប់ក៏មិនទាន់ចំណាយលុយរបស់ពួកគេនឹងដែរចំណាយខាងហានធីងនេះវិញគេរងចាំលែងចង់បានហើយមើលទៅស្ថានភាពរបស់គេដូចជាកំពុងឈឺចាប់ហើយហានយ៉នគឺនាងដឹងនាងក៏បានចេញមុខមកបង្ក្រាបអ្នកទាំងអស់គ្នានឹងមកទៅថាហានធីងនឹងគឺជាមនុស្សប្រកាយសងសឹកខ្លាំងណាស់ដូចនាងចឹងត្រូវបាត់បង់ភីហ៊ុនតុងយ៉ាង Medical ឲ្យទៅគេអស់ហើយតើម្ចាស់ភីហ៊ុនទាំងពីរនាក់នឹងមិនខ្លាចត្រូវបានខ្ទាតចេញពីតុងយ៉ាងមិនបានអ្វីសូម្បីតែមកកាក់ទេអីហើយដោយបែបហ្នឹងធ្វើឲ្យស្ថានភាពហ្នឹងកាន់តែតានតឹងលើដើមហើយចុងក្រោយហានធីងគេមិននិយាយអីច្រើនទេក៏សួរតែមួយគត់ហើយណាខ្លះគេយល់ព្រមឲ្យលើកដៃហើយអ្នកផ្សេងទៀតក៏លើកដៃអស់ហើយចុងក្រោយគឺហានយួនក្លាយទៅឃើញហានយួនហ្នឹងក៏លែងនៅហើយមានអីលោកតាទាំងពីរអ្នកហ្នឹងក៏យល់ព្រមតែម្ដងទៅប៉ុន្តែយល់ព្រមហ្នឹងមិនមែនសុខចិត្តទេណាពេលដែលចេញពីការប្រជុំមកវិញគាត់ក៏បានមករករឿងហានយួនហេតុអីបានជានាងទៅគ្រប់គ្រងគេបែបហ្នឹងផ្លេចអីហើយថានាងត្រូវធ្វើដើម្បីទៀមទាយកតំណែងរបស់នាងមកវិញហានយ៉ននាងក៏បញ្ជាក់ម្ដងទៀតថាបើសិនធ្វើឲ្យក្រុមហ៊ុនតុងចាងរបស់គេមានបញ្ហាឬក៏មានការធ្លាក់ចុះខាត់បងអីនោះគឺនាងមិនធ្វើឡើយព្រោះគឺសុទ្ធតែជាសាច់ឈាមរបស់តុងចាងតែមួយហើយលោកតាចៅនឹងគាត់មិនយល់សោះហេតុអីបានជាហានយ៉ននឹងផ្លាស់ប្ដូរអញ្ចឹងហើយហានយ៉នរបស់យើងក៏ថាឲ្យទោះបីជាគាត់វិនិយោគទៅក៏គាត់ចំណេញដែរតែគាត់តែចង់បានអីទៀតហើយបើកាត់ពីអាយុរបស់លោកចៅវិញពេលនេះសំតែចូលនិវត្តន៍ហើយទៅត្រូវពេលឮពីសម្ដីមួយនេះលោកចៅនឹងក៏បិទមាត់ចិត្តតែម្ដងវាដូចជាការគំរាមរបស់ហានយ៉ននឹងអញ្ចឹងធ្វើឲ្យលោកចៅនឹងក៏ឡើងខឹងចាញ់ពីកន្លែងនឹងទៅហានយ៉នគេជួយហានធីងបានតែប៉ុណ្្នឹងឯងតែបើនិយាយពីស្ថានភាពរបស់ហានធីងមានតែខ្លួនឯងទេទើបជលទីសិងបងចឹងក៏បានប្រាប់លេខាថាងឲ្យដាក់ច្បាប់ឲ្យហានធីងរយៈពេល3ទៅ4សប្តាហ៍ដើម្បីសម្រាប់ព្យាបាល
hai niên cứ nơi cầm đồ cầm ai hàn thiên nâng là hôn tụ bây chỉ hàn thiên nào mình ấy bàn tay tạm tật một cái đồ chơi ca can đại bỏ niên á niên đơn cho bà tha hàn thiên á cặp bông tài trôm cho mùi nâng ca chư chạp chẳng khăn nâng cái lấy mơ cơm hôn là bỏ chơi xinh ảnh này chư giới kê có bàn mà bạp đầm nâng đại kê xâm ra chật tờ à làm mong nâng hai đi lý kê có chôn bó ảnh chẳng tờ vợ đồ chơi thoa mà đa sạp tay bộ cơ lực thơm ấy nâng á kê bàn cho bà ca mà ảo chư chư hai nâng lỡ nụ hoa miên cạt miên ấy tiền mơ tờ đồ chơi cặp bông tạp hành việc đầy xa lành chẳng lý lý có cái chơi bị cả lành nâng màu tại tam bật tớ lời cạt nụ còn tại chỉ bị lực tạp chật mùi bẩn nọ đào bê lý lý nè vô nhớ có mong côi cất bà đà nâng bật tốc tạm nè anh sẽ thả xa lành ghé nè tại đào bê khơi miên mà nụ xa lệp xe chung bà chư chứ bài chìa miệng ả rộng đôi chìa bật chăn tích khô chật tỉ mấy tê cái này tâm ơ chi xinh bỏ chân với những các bạn mà chụp cho mùi nâng hàn dô nâng ổ cốn đại bàn chùi quầm trô nên cả bị thang ngày môn nâng dô ai cơ xa phân nạc ai hàn dô nâng mơ tại hàn dô nâng nếp mình tựa tù sổ tìa thật ít vô nâng bay cầm hôn bần nọ bần tài chi xinh kể đăng chá ba kể ổ cốn hai xạ ca rị rì bần tổ hợp máu sạp tại hàn dô nâng tập rạp chi xinh nâng tha của tại phạp đồ ca hai kia ai tì đăng chi xinh bỏ chân có sao cứ phạp đồ bì ca hai nạn niên hàn dô từ chìa bóng xoay hàn dô vinh nâng hôm nay nơ khang lì liền nế sạp tại bộ cơ lực xoay nâng គេមកសុំណាត់ជួបជាមួយនឹងលីលីគេមានរឿងរ៉ាវខ្លះចង់បកស្រាយតែវាច្រើនពេកអញ្ចឹងគេណាត់ចេញទៅញ៉ាំអីហើយលីលីហ្នឹងក៏យល់ព្រមណៃនៅខាងជីស៊ីងណែពេលមកវិញហ្នឹងក៏ឃើញហានធីងធ្វើការទីរ៉ៃក៏ទៅប្រសពកុំឲ្យហានធីងហ្នឹងធ្វើការច្រើនពេកហើយក៏សួរហានធីងទៅមានចង់ដឹងអត់ថ្ងៃហ្នឹងនាងទៅធ្វើអីមកខ្លះហានធីងហ្នឹងគេធ្វើជាសួរទៅតែថ្ងៃហ្នឹងជីស៊ីងទៅធ្វើអីមកខ្លះជីស៊ីងមកយើងក៏ប្រាប់ទៅតែនាងបានសម្រួលសម្រួលជាមួយនឹងហានយនហើយហានយនហ្នឹងក៏គ្រប់ត្រនឹងជួយពួកគេផងដែរហើយហានធីងគេក៏ចង់ដឹងថាជីស៊ីងទៅនិយាយបែបណាជាមួយនឹងហានយនជីស៊ីងមកយើងក៏ប្រាប់ទៅថាទាំងក្រុមហ៊ុនតុងយ៉ាងទាំងហានធីងគឺត្រូវការជំនួយពីហានជួនហើយហានធីងក៏ថាសើជីស៊ីងឥឡូវបកាយសម្របសម្រួលណាស់តើហើយជីស៊ីងបើយើងថាទៅខែងគេក៏ចង់បានបែបនឹងដែរមិនអញ្ចឹងពូនាងដឹងថាហានធីងមិនចង់ឲ្យមានចំនួនផ្ទៃក្នុងទេជាពិសេសគឺគ្រួសាររបស់ពួកគេហើយហានធីងបើយើងថាទៅត្រូវហើយហើយគេក៏យល់ដែរថាហានជួនគឺជាមនុស្សបែបណាឈាមគឺខាប់ជាងទឹកក្លែមកមើលលីលីណាក៏បានមកជួបជាមួយនឹងបុគ្គលិកស្រីនឹងហើយស្មានតែគេមានបញ្ហាការងារអីដែលប្របាក់អញ្ចឹងនៅក្រុមហ៊ុនតើតែតាមពិតទៅនាងគឺចង់មកនិយាយរឿងរបស់ជឿជើថាទៅនាងជាមួយនឹងជឿជើគ្មានតំណែងអីទេធ្វើតែបើតានាងលួចស្រឡាញ់ជឿជើមែនប៉ុន្តែជឿជើនៅតែស្រឡាញ់លីលីហើយនាងពិតជាកោតស្ញប់ស្ញែងនៅក្តីស្រឡាញ់របស់គេដែលមានចំពោះលីលីនឹងណាហើយនាងក៏សុំទោសទៅកាន់លីលីនឹងម្ដងទៀតនាងបានចង់ថាចង់ពាក់ព័ន្ធអីទេនាងគ្រាន់តែអនុតកាន់ជឿជើហើយនឹងចង់ជួយជឿជើនឹងបំណងអ្នកដឹងថាលីលីគឺមានក្តីស្រឡាញ់ច្រើនធ្លាប់មានតំណែងច្រើនប៉ុន្តែជឿទៅគឺខុសពីមនុស្សរាល់គ្នាគេគឺជាមនុស្សបរិសុទ្ធម្នាក់ហើយលីលីព្រមប្រកាសឲ្យជឿទៅនឹងផងទៅហើយលីលីហ្នឹងក៏ប្រាប់វិញថាស្នេហាគឺមិនអាចបង្ខំបានទេហើយបុគ្គលិកស្រីហ្នឹងក៏លែងហ៊ានថាអីដែរប៉ុន្តែក៏លួចសួរទៅកាន់លីលីនឹងមួយថាលីលីក៏មានចិត្តចំពោះជឿទៅវិញដែរទៅអត់លីលីពេលហ្នឹងអត់ឆ្លើយតបអីទេនាងបានត្រឹមតែញញឹមហើយចំណាយនៅខាងផ្ទះរបស់តកោហានៅណែវិញហានជួនគេស្រាប់តែទទួលបានសារអរគុណពីហានធីងនាងគ្រាន់តែឃើញហើយក៏ឡើងសប្បាយចិត្តបានផ្ញើសារតបទៅគេវិញគេគឺជាអ្នកអរគុណណាស់នាងអត់បានថាអីឡើយហើយគេថែរក្សាសុខភាពចោះហើយឃើញចៅស្រីរីកមុខរីកមាន់អញ្ចឹងលោកតាក៏សួរមានរឿងអីសប្បាយចិត្តម៉េហានយ៉នហ្នឹងក៏ប្រាប់ទៅថាហានធីងគេនិយាយអរគុណមកកាន់ខ្លួនដល់ពេលឃើញចៅចៅរីករាយត្រូវរើគ្នាអញ្ចឹងលោកតាក៏សប្បាយចិត្តដូចគ្នាក្លែងមកមើលខាងអ្នកជំងឺណែវិញដោយសារតែគេឈឺជីសិងបោះជើងក៏ជួយធ្វើរឿងគ្រប់ចាងឲ្យហ្មងសម្បីតកៅពុកមាន់ថាកំពុងតកៅហ្នឹងដៃនឹងណាស់ស្ងៀមទេល្វីមជីសិងថានៅស្ងៀមយ៉ាត់មុតមុតណាតែគេនៅមិនស្ងៀមទេតោះតាជីសិងនឹងថាគេមួយសិនហើយជីសិងនឹងក៏បានទៅថាបទៅមកសទុះទៀតក៏សុំថាបទៀតហើយហ្នឹងហើយកៅថាបចុងក្រោយមានអីក៏មុតមាត់បាត់បង់ឡើងពេញណាំងឲ្យរៀងហើយគេក៏កាត់រំលងជាច្រើនថ្ងៃក្រោយមកហានធីងគេរៀងក្រាន់បើហើយប៉ុន្តែជីសិងហ្នឹងនៅតែធ្វើសុបឆ្អឹងនឹងឲ្យគេទៀតគេឡើងទលាន់ហើយគេអត់ចង់ញ៉ាំទេប៉ុន្តែជីសិងបខំឲ្យគេញ៉ាំនាងក៏ទលាន់ដូចគ្នាដែរប៉ុន្តែដើម្បីគេឲ្យជីហើយហានធីងថាគេជីអញតើប៉ុន្តែសុបនឹងស្ងោឲ្យហ្នឹងបើមិនញ៉ាំចាក់ចោលវិគូឲ្យស្ដាយអញ្ចឹងហើយពួកគេក៏ប្រពួតគ្នាលេងហ្គេមមួយវាស់ទឹកនឹងថ្លឹងដូចគេកំណត់100ក្រាមអញ្ចឹងអ្នកណាវល់ទៅចិត100ក្រាមជាងគេជាអ្នកឈ្នះអ្នកណាវល់តិចជាងគឺជាអ្នកចាញ់ណាហើយត្រូវផឹកទឹកសុំហើយមានអីព
េលវល់ទៅមានឈ្នះមានចាញ់ហើយក៏ចេះតែប្រកួតគ្នាទៅរហូតដល់អស់ទឹកសពនឹងហ្មងហើយចុងក្រោយនាំគ្រាដេកអេះពោះព្រាតឆ្អែពេចុះកន្លែងតែមើលគូប៉ាដែលប៉ារបស់ហានធីងដែលមិនទាន់បានចាប់ឯណែវិញគឺជាចឹងទីវានិយាយប្រាប់ទៅកាន់ឆាងហើអំពីគម្រោងសៅបាយដែលកំពុងតែវិវត្តខ្លួនទៅមកកម្រិតទៀតនៅពេលដែលឡានទៅដល់ទីផ្សារអាយទៀមទាចំណាប់អារម្មណ៍ឯងចឹងទៅហើយឆាងហើនោះគេមិនខ្វល់ទេគេបានឆុងកាហ្វេហើយយកឲ្យចឹងទីនឹងភ្លូហើយចឹងទីគេចម្លែកចិនកាលពីមុនឆាងហើឆុងតតែញ៉ាំតតែទេឥឡូវហ្នឹងចាប់អារម្មណ៍ជាមួយកាហ្វេទៀតឆាងហើនឹងក៏ប្រាប់ទៅគេបដូរចំណាប់អារម្មណ៍គឺដោយសារតែចឹងទីគេចង់ឆុងកាហ្វេដោយសារតែចឹងទីចូលចិត្តកាហ្វេហ៎ហើយចឹងទីនោះក៏រៀងបាត់មាត់ដោយសារតែដឹងគេកំពុងតែបង្ហាញក្តីស្រឡាញ់របស់ខ្លួនទៅកាន់នាងហើយនាងក៏បានចូលកាហ្វេនឹងមកភ្លក់ទៅវារៀងនៅស្ទើរទីចាំងហើគេនឹងព្យាយាមបន្តទៀតហើយពេលហ្នឹងគេក៏បានប្រាប់ទៅកាន់ចឹងទីឲ្យបញ្ឈប់ចង់សងសឹកអីជាមួយនឹងហានធីនឹងទៀតទៅចឹងទីហ្នឹងក៏មើលមុខរបស់ចាំងហើនឹងតែម្ដងមិនដឹងមិនមែនទេណាហើយរយៈពេលកន្លងផុតទៅទីបំផុតគម្រោង AI របស់ហានធីក៏បានចេញមកហានធីគេក៏បានយកគម្រោង AI ហ្នឹងឲ្យលោកតាពិនិត្យហើយលោកតាក៏សួរថាច្បាស់ហើយអីព្រោះថាបើបញ្ចេញគម្រោង AI អាចនឹងប៉ះពាល់ដល់គម្រោងដុកទ័រ Cloud របស់គេដែលបានបញ្ចេញរួចហើយនោះហើយ Hunting គេជឿ AI ថាគម្រោង AI នេះគឺកាន់តែល្អជាងដុកទ័រ Cloud នឹងទៀតហើយលោកតាក៏មិនថាអីទេក៏ប្រាប់ទៅកាន់ Hunting នឹងទៅថ្ងៃក្រោយមិនចាំបាច់សួរនាំគាត់ទេឲ្យគេធ្វើការសម្រេចចិត្តឲ្យខ្លួនឯងទៅគាត់លែងចង់ពាក់ព័ន្ធអីទៀតហើយហើយគាត់ក៏ចេញទៅបានទុកឲ្យ Hunting គេឃើញអសរដែលគាត់គូដែលគាត់ដូចជាទៅសេមានន័យថាភាពខុសគ្នាគឺអាចទៅរួចអីអញ្ចឹងណាហើយ Hunting គេក៏បានទៅបង្ហាញមកអសរចុងក្រោយដែលលោកតាក៏ទុកឲ្យគេបង្ហាញនឹងហើយកាត់ពីនឹងមកគេក៏បានធ្វើសេចក្តីប្រកាសជាផ្លូវការបើគម្រោង AI របស់គេហើយព័ត៌មានមួយនឹងគឺទទួលបានជោគជ័យក៏ដូចមានការគ្រប់គ្រងខ្លាំងមែនទែនប៉ុន្តែមើលមុខរបស់ចឹងទីទៅនាងដូចជាមិនពេញចិត្តទេហើយគណៈពេលនឹងដែរខាងឈិនលីននៅនៅឯបរទេសនេះគេក៏បានខលមកអបអរទាំងរឿងការងារទាំងរឿងស្នេហាមួយក៏ទាមទារគុណសម្បត្តិពីហានធីងនឹងផងដែរហានធីងថាចាំពេលគេត្រឡប់មកវិញចាំប៉ាឈិនលីននឹងញ៉ាំបាយទៅចោលហើយមកមើលខាងឆាងហើយនៅវិញគេក៏បានចេញមកស្រុកយកខ្សែកាសនៅខាងក្រៅចឹងទីនឹងក៏តាមរមមិនបានគេមកឈរនៅនឹងខាងហើនឹងក៏ថាមកពីគេពិបាកចិត្តគិតអីមិនចាញ់ទើបគេមកឈរនៅកន្លែងនឹងបន្ទាប់ពីឈររួចគេនឹងបានផ្លូវថ្មីដើម្បីដោះស្រាយហើយគេនឹងមិនយល់ទេហេតុអីឆាងហើនឹងពិបាកចិត្តគឺគេនឹងមិនចង់បន្តធ្វើការសងសឹកទៅលើក្រុមហ៊ុនតុងចាងគ្រប់អីទៀតឡើយហើយគេក៏ដឹងដែរថាតាំងពីដើមមកហានធីងគេមិនដែលមានចិត្តចង់ប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនតុងខើអីឡើយពេលគិតយូរយូរទៅធ្វើឲ្យឆាងហើនឹងមានអារម្មណ៍ខ្លួនឯងអាត្មានិយមមិនទេហើយពេលហ្នឹងក៏បបួលឲ្យចឹងទីហ្នឹងបញ្ចុះគ្រប់យ៉ាងទៅប៉ុន្តែចឹងទីនាងនៅតែមិនព្រមនាងនៅតែចង់សងសឹកទៅកាន់ហានធីងហើយឆាងហើគេក៏ប្រាប់ទៅនាងដឹងច្បាស់ណាស់បើនាងនៅតែបន្តគេនៅតែជួយនាងប៉ុន្តែគេគាត់តែចង់ឲ្យនាងរៀនមើលក៏ដូចជាយកចិត្តទុកដាក់ជាមួយនឹងមនុស្សដែលនៅជុំវិញខ្លួនក្បែរខ្លួននាងខ្លះក៏មកឲ្យវាហួសពេលណាពាក្យសម្ដីមួយនេះចឹងទីគេដឹងច្បាស់ថាឆាងហើនឹងសម្ដៅដល់អីប៉ុន្តែសំខាន់គឺទៅលើនាងថានាងនឹងចង់ទទួលស្គាល់ឬក៏អត់ពេលនេះគ្មានពីណាគេទៅខ្វាយខ្វល់ពីរឿងរបស់នាងទេគេខ្វាយខ្វល់តែរឿងរបស់គេប៉ុណ្ណោះដូចជាហានធីងជាមួយនឹងជីស៊ីងអញ្ចឹងបន្ទាប់ពីចំណាយពេលលើការងាររួចពេលសម្រាប់ថ្ងៃត្រង់ក៏គេជ្រៀតពេលចំណាយពេលមើលទេសភាពអីជាមួយគ្នាដែរពេលពីនឹងមកពួកគេក៏បានមកញ៉ាំអីជុំគ្នាដើម្បីជប់លៀងឲ្យជឿជើត្រូវចាក់ចែងទៅអាឡម៉ង់ណាហើយតាមផ្លូវចូលមកហ្នឹងក៏បានជួបជាមួយអ៊ីសាអ៊ីសាគេត្រូវចែងទៅក្រៅហើយហើយមើលទៅតំណែងរបស់គេជាមួយលីលីគឺប្រែទៅជាមនុស្សត្រឹមតែស្គាល់គ្នាលែងមានស្នេហាអីទៀតហើយហើយតាមផ្លូវចូលមកហ្នឹងអ៊ីសាក៏សួរនាំពីតំណែងរបស់លីលីជាមួយនឹងជឿជើក៏តែផ្ដល់ឱកាសឲ្យគ្នាឲ្យទៅដឹងប៉ុន្តែលីលីហ្នឹងនៅតែគិតវែងហើយកាលពីនឹងមកពួកគេក៏បានចូលទៅញ៉ាំអាហារជុំគ្នានឹងម្នាក់ៗក៏បង្អាបសួរនាំតំណែងដល់ណាហើយតំណែងរបស់ពួកគេនេះជីស៊ីងបងជើងជាមួយនឹងហានធីងក៏ប្រាប់ទៅគេចិត្តទៅសួរសុខទុក្ខប៉ាម៉ាក់របស់ជីស៊ីងហើយណាម្នាក់ម្នាក់ហ្នឹងក៏នាំគ្នាសើចំណែកឯលីនចាមិនឲ្យចាញ់ទេគេចង់ទៅជាមួយនឹងសៅមឹងនឹងដែរប៉ុន្តែសៅមឹងនឹងគេចវិញនាំគ្នាទៅនិយាយពីរឿងរបស់ជឿចៅឬត្រូវចាក់ចែងពីអាឡម៉ង់នឹងវិញហើយបន្ទាប់មកពួកគេម្នាក់ម្នាក់ក៏ជូនពរជឿចៅហើយជឿចៅពេលហ្នឹងសបាយចិត្តបន្តិចអត់សបាយចិត្តបន្តិចក៏ងើបឡើងជូនសារទៅកាន់អ្នកទាំងអស់គ្នានឹងទៅថាថ្ងៃស្អែកគេនឹងត្រូវចាក់ចែងនៅវេលាម៉ោង10ហើយពេលដែលគេត្រឡប់មកវិញគេនឹងនាំយកនៅចំណេះដឹងអីមកអភិវឌ្ឍក៏ដូចជាខ្លាយទៅជាមនុស្សប្រកែអីអញ្ចឹងណាហើយពេលដែលនៅជាមួយគ្នានឹងគឺធ្វើដូចជាធម្មតាដល់ពេលបាយគ្នាលីលីនឹងក៏បានមកផឹកបន្តទៀតនៅ
ើយក្លឹបនាងគឺកំពុងតែខូចចិត្តហើយផឹកដូចចាក់ទឹកអញ្ចឹងចំណែកឯអ៊ីសាយគេមកឃើញតួនហ្នឹងគេក៏បានទៅហៅទឹកឲ្យនាងផឹកជំនួសវិញដោយសារតែនាងមានជំងឺកាពេះហោកុំឲ្យផឹកច្រើនប៉ុន្តែលីលីនឹងមិនស្ដាប់ទេហើយគេក៏បានចូលមកអង្គុយនិយាយលេងជាមួយនាងទៅដឹងតែនាងកំពុងតែមានរឿងក្នុងចិត្តអាចចាត់ទុកថាគេគឺជាមិត្តភក្តិអញ្ចឹងប្រាប់គេបានហើយគេក៏កាត់មិនដឹងថាអញ្ចឹងអីខ្លះទេមកដល់ថ្ងៃស្អែកព្រឹកឡើងស្រាប់តែលីលីទទួលបានអីវ៉ាន់ឡើងច្រើនដែលជឿចូលមុនទៅគេទិញទុកឲ្យនាងជាពិសេសមានម្ហូបមានថ្នាំមានទឹកអីអញ្ចឹងណាហើយក៏បានផ្ញើឲ្យនាងញ៉ាំឲ្យគ្រប់គ្រាន់កុំឲ្យឈឺអីអញ្ចឹងទៅធ្វើឲ្យលីលីហ្នឹងកាន់តែក្តុកក្តួលលើដើមនឹកឃើញដល់តង្វើល្អរបស់ជឿចូលដែលមានចំពោះខ្លួនហើយក៏នឹកដល់ពាក្យសម្ដីដែលអ៊ីសាយហ្នឹងបាននិយាយនៅក្នុងក្លឹបស្ដាប់តែនាងនិយាយចេញមកហ្នឹងជឿចូលគឺជាមនុស្សម្នាក់ដែលលីលីហ្នឹងមានចិត្តស្រឡាញ់ហើយបើស្រឡាញ់គេហើយកុំឲ្យស្ដាយក្រោយនាងគួរតែធ្វើតាមបេះដូងខ្លួនឯងទៅលីបងជើងដូចជាភ្លឺស្វាងហើយនាងលែងខ្លាចលែងព្រួយលែងបារម្ភអីច្រើនហើយនាងក៏សម្រេចចិត្តរត់ទៅរកជឿចូលដែលពេលនេះកំពុងតែត្រៀមទៅអាលម៉ង់នឹងឯងពេលដែលទៅដល់ភ្លាមពួកគេទាំងពីរអ្នកក៏អោបគ្នាក៏បញ្ជាក់បានថាគេហ្នឹងព្រមបើកបេះដូងទទួលគ្នាទៅវិញទៅមកចុងក្រោយហ្នឹងអសល់ជាសារក៏ដូចជារូបភាពពួកគេទាំងពីរអ្នកផ្អែមល្ហែមជាមួយគ្នានៅអាលម៉ង់ផ្ញើឲ្យមិត្តរបស់ពួកគេមើលសៅមឹងហ្នឹងក៏កោស្ញាប់ស្ញែងថាចិត្តបានមកគូទៀតហើយតែត្រូវរៀបការប៉ុន្តែលីលីថាពួកគេមិនទាន់ទេហើយជីសិងជាមួយហានធីងនឹងមុនទៅហើយហានធីងបើជើមកសួរកៅអៅហ្នឹងជីសិងក៏បានឲ្យសារនឹងមើលហើយគេថាប្រកាសណាច្បាស់ជាពួកគេត្រូវរៀបការមុនណីហើយក៏រំអុកឲ្យជីសិងជួយរើសកៅអៅឲ្យខ្លួនទាំងដែររត់ដងហានធីងគេមិនដែរមានបញ្ហាជាមួយការរើសកៅអៅនឹងឡើយហើយមូលហេតុនោះគឺដោយសារតែថ្ងៃហ្នឹងគេត្រូវតែជួបអនាគតរបស់ម្ដាយក្មេងហើយបើប៉ាម៉ាក់ជីសិងនៅវិញក៏ប៉ុន្តែក្បួយមាត់ចាំចង់ដឹងថាពួកគេទាំងពីរអ្នកហ្នឹងមានតែតំណងស្អីឲ្យប្រកាសតែម្ដងបាយម្ដងត្រូវនឹងហើយបានមិនតិចកូនកូននឹងក៏បានមកដល់គាត់ក៏បានទទួលឯវ៉ាន់អេរួយគួសំរយៈមិនយូរទេក៏ប្រមូលគ្នាចូលតុបាយតែម្ដងហើយគាត់តែឃើញមហូបលើកមកនឹងធ្វើឲ្យហានធីងនឹងប្រហោងពុះធ្លុងដោយសារតែមហូបនឹងឡើងក្ហមឆ្អិនឆ្អៅដោយមកទេហើយមើលទៅគាត់គឺមានម្ដងធ្វើបាបទៅកាន់ហានធីងនឹងឯងជីស៊ីណូអត់ហ៊ានមាន់អីទេណាហើយប៉ាប៉ានឹងធ្វើបាបហានធីងហានធីងនឹងក៏សំងំញ៉ាំមហូបហិលនឹងទៅអស់ឡើងប្រមាណមកតើបលោកប៉ាហ្នឹងគាត់ឈប់ធ្វើបាបឥឡូវមកនិយាយផ្លូវការវិញម្ដងតាហានធីងហ្នឹងចង់គិតយ៉ាងម៉េចជីវិតជាមួយនឹងកូនស្រីរបស់គាត់ហ្នឹងព្រោះថាជីវិតពួកគេហ្នឹងនៅវែងឆ្ងាយខ្លាំងណាស់តើពួកគេអាចរស់នៅជាមួយគ្នាបានដែរអត់ហើយពេលហ្នឹងហានធីងក៏បានចេញមកទទួលស្គាល់ថារឿងដែលកើតឡើងគឺជាកំហុសរបស់ខ្លួនហើយជីស៊ីងវិញក៏បានប្រាប់ខ្លួនថាអាចទទួលយកបាននិងឈរនៅក្បែរគេជានិច្ចហើយគេក៏សន្យាថាមិនលាក់រឿងរ៉ាវគ្រប់យ៉ាងក៏ដូចជាបើកបង្ហាញពីខ្លួនឯងឲ្យនាងបានដឹងទាំងអស់ដូច្នេះហើយគេសង្ឃឹមថាអ្នកទាំងពីរនាក់គឺអាចទុកចិត្តលើគេអាចបកគោជីស៊ីងឲ្យគេមើលថែជំនួសតែម្ដាយគាត់ក៏បានប្រាប់ទៅថាគាត់មិនបានចង់បដិសេធប្រឆាំងអីទេគាត់គ្រាន់តែចង់ឲ្យគេមានការសន្យាមួយថាមើលថែកូនស្រីរបស់គាត់ឲ្យបានល្អព្រោះថាស្នេហាជាមួយនឹងជីវិតរួមនៅគឺវាមានភាពខុសគ្នាពួកគេគឺត្រូវរៀនរស់រៀនយល់ពីគ្នាទៅវិញទៅមកបើសិនជាពួកគេមិនយល់ពីគ្នាទេទោះបីជាពួកគេនឹងរៀបការជាមួយគ្នាក៏ដោយក៏មិនអាចរស់នៅជាមួយគ្នាបានយូរដែរពីស៊ីងបើសើងក៏បានចេញមុខមកនិយាយម្ដងថាពេលនេះហានាងថុំហើយនាងអាចដឹងពីអ្វីដែលជាដំណោះស្រាយបើសិនជាមានរឿងនឹងកើតឡើងទៀតពួកគេនឹងនិយាយគ្នាដោយសន្តិភាពមិនឲ្យមានការឈ្លោះប្រកែកគ្នាហើយពួកគេនឹងរស់នៅជាមួយគ្នាដោយចុះសម្រុងហើយអ្នកម៉ាក់គាត់ផ្ដាំម៉ាយផ្ដាំទៀនកុំឲ្យឈ្លោះប្រកែកគ្នាអ្វីដែលសំខាន់ពេលមានរឿងគឺពួកគេត្រូវតែនិយាយគ្នាហើយបន្ទាប់មកប្តីប្រពន្ធទាំងពីរក៏មើលមុខគ្នាហើយក៏យកម្ហូបហើយទាំងអស់ចេញដោយសន្តិគាត់បានត្រៀមម្ហូបដែរហានធីងនឹងចូលចិត្តជាច្រើនមុខមកម្ល៉េះគឺជីសិងគេបានផ្ញើសារមកប្រាប់មុនហើយគាត់ធ្វើអាម្ហូបហិលហ្នឹងគ្រាន់តែចង់សាកចិត្តរបស់ហាន់ធីងនឹងឯងហើយបន្ទាប់ពីភ្លៀងហើយមេក៏សាឡាពួកគេទាំងអស់គ្នាហ្នឹងក៏បានញ៉ាំអាហារជាមួយគ្នាឡើងរីករាយតែម្ដងកាត់មកដល់ពេលយប់ឡើងអ្នកម៉ាក់គាត់ក៏បានមកចែកជាមួយនឹងកូនស្រីទៀនគាត់មិននឹកស្មានថាហាន់ធីងកូនប្រុសអ្នកមានហ្នឹងមកតាក់ទងជាមួយនឹងកូនស្រីរបស់គាត់ទេត្បូងឡើយគាត់ចង់ឲ្យកូនស្រីរបស់គាត់គ្រាន់តែរៀបការជាមួយនឹងបុរសសាមញ្ញម្នាក់ដែលអាចមើលថែកូនស្រីរបស់គាត់ទៅបានហើយប៉ុន្តែពេលនេះវាខុសពីការគិតគាត់បារម្ភខ្លាចគ្រួសាររបស់គេ
មិនស្រឡាញ់ជីសិងដូជីហាន់ធីងនឹងណាហើយកូនស្រីនឹងក៏ប្រាប់តែកុំបារម្ភអីគ្រួសាររបស់ហាន់ធីងនឹងគឺល្អដាក់នាងខ្លាំងណាស់ដល់ពេលអស់បារម្ភរឿងគ្រួសារអ្នកម៉ាក់នឹងក៏បារម្ភរឿងខ្លាចកូនស្រីរៀបការហើយភ្លេចគាត់បានជីសិងបើចឹងក៏ទៅថាទៅបីជានាងរៀបការក៏ដោយគាត់ក៏នៅតែជាម៉ាក់នាងដដែលហើយតែម៉ាក់នាងធុញពេលដែលនាងត្រូវការគាត់វិញតើហើយម៉ាក់កូនគេទាំងពីរនាក់នឹងក៏សើចរីករាយអោបគ្នាឡើងពេញនឹងយើងក៏លើកតែមើលគូស្នេហ៍ដែលមានកំលៀតឆ្ងាយគ្នាណែវិញពេលនេះជឿសើនៅអាលម៉ង់ចំណាយឯលីលីនៅប្រទេសចិនប៉ុន្តែគេតំណាក់តំណងគ្នារាល់ថ្ងៃខលវីដេអូអីអញ្ចឹងណាភាសាសួរសុខទុក្ខនឹកគ្នាទៅវិញទៅមកអីអញ្ចឹងទៅបីតាញ៉ាំអាហារហ្នឹងក៏ញ៉ាំជាមួយគ្នាដែរគ្រាន់តែកន្លែងផ្សេងគ្នាមើលមុខគ្នាតាមទូរស័ព្ទអីអញ្ចឹងណាហើយបន្ទាប់មកលីលីថាចាំពេលឈប់សម្រាកនាងនឹងហោះទៅអាលម៉ង់លេងជិះចៅហ្នឹងឯងហើយពួកគេក៏បាត់ទូរស័ព្ទតាមហ្នឹងទៅចំណាយនៅខាងជីសិងហានធីងឯណាគឺត្រូវត្រឡប់ទៅវិញហើយតែបញ្ហាហ្នឹងគឺស្ថិតនៅត្រង់ថាពេលមកតិចពេលទៅច្រើនប៉ាម៉ាក់គេហ្នឹងនិយាយពីថាអីវ៉ាន់អីវ៉ុកកូនចូលចិត្តអីគឺដាក់ទៅអស់ហើយហើយហានធីងនោះគ្នាមានហ៊ានមាត់អីទេប្រឹងរូតវ៉ាលីនឹងឡើងចិត្តអីស្រាប់តែប៉ាប៉ាហ្នឹងទៅយកសាច់ញាតិឯណាមកផ្ញើទៀតមានអីក៏ទៅបើករូតសាមីទៀតទៅបាត់បញ្ចប់ជាមួយនឹងការថតរូបជុំគ្រួសារហើយកាត់ពីនឹងមកហានធីងគេក៏បាននាំជីសិងទៅលើដំបូលអាគារក្រុមហ៊ុនចាស់របស់នាងទីនោះវាដូចជាកន្លែងពិសេសសម្រាប់ពួកគេទាំងពីរនាក់អញ្ចឹងដូច្នេះហើយហានធីងគេជ្រើសរើសយកកន្លែងហ្នឹងជាទីតាំងសុំជីសិងបើយើងរៀបការជាដំបូងគេក៏បាននិយាយពីអារម្មណ៍របស់ខ្លួនសិនថាគេនឹងគឺចង់ចំណាយពេលវេលាមួយជីវិតរបស់គេជាមួយនឹងមនុស្សម្នាក់ហើយម្នាក់នោះគឺជាជីសិងចង់បារម្ភពីនាងគិតពីនាងយកចិត្តទុកដាក់និងសាងអនាគតជាមួយគ្នាដូច្នេះថ្ងៃនេះគេចង់ធ្វើរឿងសំខាន់មួយដោយយកមេឃនិងផ្កាយធ្វើជាសាក់សីហើយក៏លិតចង្គង់ចោះរួចយកអញ្ចៀនចេញមកហើយក៏បានសួរទៅកាន់ជីសិងនឹងទៅតើអូនព្រមរៀបការជាមួយបងបានអត់បងចង់ឲ្យពួកយើងរស់នៅជាមួយគ្នាជារៀងរហូតទៅហើយចាស់ទៅជាមួយគ្នាមិនចាចេញពីគ្នាទៀតទេហើយក៏លែកទៅមើលជីសិងវិញឡើងក្តុកក្តួលលាលងអស់ហើយហើយចម្លើយរបស់នាងគឺមានតែមួយគាត់គឺយល់ព្រមនឹងឯងបន្ទាប់ពីហានធីងពាក់អញ្ចៀនអីរួចអស់ពួកគេទាំងពីរនាក់ហ្នឹងក៏ផ្ដល់ស្នាមថាបដល់ផ្អែមល្ហែមឲ្យគ្នាទៅវិញទៅមកតែស្រឡាញ់របស់ពួកគេគឺវាកប់ជ្រៅក្នុងជម្រៅបេះដូងច្រើនជាងអ្វីដែលយើងបានឃើញណាឥឡូវយើងបានបញ្ចប់គូនេះមួយហើយយើងក៏លែកមកមើលគូដ៏ញាញ៉ៃនេះវិញមានអ្នកម៉ាក់ហ្នឹងចូលរួមជាមួយដែរហើយកូនប្រុសហ្នឹងក៏ចង់ចំណែនជាមួយម៉ាក់ទៀតថាសើមើលហ្នឹងមិនថតគេសោះថតតែអ្នកម៉ាក់ហើយដើម្បីកុំឲ្យលិនចានឹងចំណែនក៏បានទៅទាញទូរស័ព្ទមកថតរូបជុំគ្នាមួយទៅកាត់ពីនឹងមកមិនដឹងជាប្រហែលថ្ងៃហើយមកទេស្រាប់តែហានធីងគេទទួលបានឯកសារមួយដែលផ្ញើដល់លោកតាហើយវាគឺជាកុងត្រាដែលលោកតាគាត់ធ្វើជាពិសេសសម្រាប់ពួកគេទាំងពីរនាក់ក្នុងនោះដូចជាមានកំណត់កំឲ្យជីសិងលោកដៃពាក់ព័ន្ធជាមួយនឹងភិហុនឬក៏ក្រុមហ៊ុនតុងយ៉ាងអីអញ្ចឹងណាហើយជីសិងមកយើងថាមានអីល្អអន្តាប៉ុន្តែហានធីងគេមិនគិតអញ្ចឹងទេគេជឿជាក់ទៅលើជីសិងហើយគេក៏បានយកកុងត្រានឹងបោះចោលទៅហើយជីសិងមកយើងក៏សួរថាប្រកាសចិត្តម៉ែមិនខ្លាចនាងបោគេទេអីគេមិនខ្លាចទេព្រោះគេដឹងថាជីសិងក៏ស្រឡាញ់គេដែរតែជីសិងហ្នឹងក៏សួរវិញលើកមុនគេថាស្នេហាហ្នឹងគឺមិនអាចប្រៀបធៀបបានទេគឺម្ដងមិនតិចម្ដងមិនតិចច្បាស់ឬក៏អត់ថានាងនឹងស្រឡាញ់គេនោះហើយហានធីងគេថាគេមិនខ្វល់ទេសំខាន់គឺគេស្រឡាញ់នាងតែជីសិងមិនជឿទេគាត់ថាហានធីងហ្នឹងបោកនាងទេដឹងហើយហានធីងគេថាបោកយ៉ាងម៉េចមានតានាងទេដែលអ្នកធ្វើឲ្យគេឈឺក្បាលនោះហើយជីសិងថានាងធ្វើពីងកែលហើយឲ្យគិតមើលទៅពីងកែលដល់ពេលគិតឃើញទៅក៏ខ្មាស់លើកមុនដែលធ្វើឲ្យគេឈឺចាប់ភាសានាងហ៎បន្ទាប់មកហានធីងហ្នឹងក៏សួរថាបន្ទាប់ពីរៀបការហើយតើជីសិងហ្នឹងចង់បានអីឬក៏អត់ជីសិងថាមិនចង់បានទេគ្រាន់តែស្រឡាញ់នាងទៅបានហើយតែរឿងស្រឡាញ់នឹងកំភៃស្រឡាញ់ស្ទើរលេបហើយបលេបបានលេបជួបពោះផ្លុក9ឆ្នាំជាង10ឆ្នាំហើយនៅតែស្រឡាញ់ស្រីមួយនឹងបើមិនស្រឡាញ់ទៀតដឹងយាយថាម៉េចទេអាចចាញ់ពីនឹងមកពួកគេក៏បានទៅថតអាលីខារៀបអាពាហ៍ពិពាហ៍ជាមួយគ្នាឡើងខ្ជិលខ្ជួលតែម្ដងហើយមិនត្រឹមតែថតទុកមើលធម្មតាទេណាគេលែងចូលផុសដូរ profile នៅក្នុង WeChat អីទៀតផងឡើងគេក៏មិនសួរឡើងពេញនឹងជីសិងបើជើងឡើងអស់សំណើចហើយពួកគេសាប់តែជីដល់កន្លែងដែលពួកគេជួបគ្នាគ្រូថ្នាក់ការពីដបងដបងហ៎ហើយជីសិងបើជើងនឹកឃើញដល់រឿងហ្នឹងក៏ថាហានធីងចិត្តអាក្រក់ខ្លាំងណាហានធីងថាចិត្តអាក្រក់ទៀតគេ
ត់មានទៀមទីអីពីនាងសោះហ្មងអត់ទៀមទីទៀតឃើញអត់ឥឡូវនេះនាងក៏ទៅលើកអាសវ័តអភិភពានឹងឡើងមកឃើញអត់នាងសងគេដោយការរៀបការជាមួយនឹងហានធីងហ្នឹងឯងហានធីងហ្នឹងក៏អត់សំណោយវិញម្ដងនិយាយទៅក្តីសោកខ្លាំងហ្មងហើយមិនទាន់ចប់ធំណឹងឯណា CEO បានចឹងក៏ទាំងអង្គុយរៀបកម្រងត្រៀមពិធីមង្គលការរបស់ពួកគេហើយជីស៊ីងមកមើលហើយឃើញច្រើនខ្លាំងមែនតើសួរជីស៊ីងចង់បានបែបណាគឺបានទាំងអស់ជីស៊ីងបើយើងមកមកសតូហើយក៏សួរហានធីងនឹងទៅចង់ដឹងអត់តានាងចង់រៀបការកន្លែងណាហើយកន្លែងដែលជីស៊ីងបើយើងប្រាថ្នានោះគឺគ្មានអីធំដុំទេប៉ុន្តែវាមានមនោសញ្ចេតនាក៏ដូចជាអនុស្សាវរីយ៍នៅនឹងគឺនៅក្នុងប្រទេសអាល្លឺម៉ង់ពួកគេទាំងពីរនាក់ក៏បានស្លៀកពាក់ឈុតកូនកមុំកូនកលោះរត់លេងថតរូបក៏ដូចជាអបអរសាទរពិធីមង្គលការរបស់គេបែបសាមញ្ញៗហើយពេលនឹងដែរក៏ចៃដន្យអីទេជួបគ្នាជាមួយនឹងលោកតាលោកជ័យដែលបានជូនពរហានធីងកាលពីដើមរឿងហ៎ហើយហ្នឹងឯងហានធីងគេសម្រេចបានហើយគាត់ក៏មកអបអរមកសាទានមិនត្រឹមតែប៉ុណ្្នឹងទេនៅជួយថតរូបអាពាហ៍ពិពាហ៍ឲ្យពួកគេទាំងពីរនាក់ទៀតហ៎ហើយក៏ចាប់ពីថ្ងៃហ្នឹងទៅជីវិតគូរបស់ពួកគេតាមតែចាប់ផ្ដើមឯងគេមានភាពពិសេសមួយដែលបង្ហាញអំពីជីវិតគ្រួសាររបស់ពួកគេទាំងពីរនាក់បន្ទាប់ពីរៀបការបានមួយឆ្នាំពួកគេក៏បានរើមកនៅផ្ទះមួយដែលលោកតារបស់គេបានទិញឲ្យជាពិសេសហើយជីស៊ីងបើយើងកាត់លឹកឈើនឹងបដាក៏បាននិយាយបដាថាលោកតាថ្មីថ្មីនេះចង់ឲ្យគេនឹងទៅពិនិត្យសុខភាពហានធីងលឺហើយគេក៏ដឹងឲ្យប្រាប់ទៅលោកតាវិញទៅថាសុខភាពនាងមិនអីទេជីស៊ីងបើយើងក៏បានបែរមកនិយាយចាំមកទៅថាលោកតាក៏ចង់បានចៅទួនហើយហានធីងនឹងអត់ចង់បានកូនទេអីហានធីងនឹងក៏សើចបន្តមកជីស៊ីងនឹងក៏មកសួរផ្ទាល់ថាពេលដែលរៀបការឲ្យភ្លាមៗនឹងគេអត់មានគិតចង់បានកូនអីទេហានធីងនឹងក៏ឆ្លើយទៅថាចង់ក៏ប៉ុន្តែគេគិតថាពេលវេលាគេមានតិចពួកគេនៅមិនទាន់បានចំណាយពេលទៅពីអ្នកគ្រប់គ្រាន់ផងនឹងចឹងហើយពួកគេនឹងកំទាន់គិតរឿងនឹងអីហើយបើចង់ចំណាយពេលទៅពីអ្នកអញ្ចឹងជីស៊ីនឹងក៏បបួលហានធីងនឹងទៅក្លឹបថ្ងៃសម្រាកនឹងហានធីងវិញគេក៏យល់ព្រមចង់នាងធ្វើមកក្បានដែរផឹកស្រាតាមទៅចិត្តចង់បានគេអ្នកកំដរហើយជីស៊ីនឹងក៏ទៅលរថាអញ្ចឹងនាងតែងខ្លួនឲ្យស្អាតដើម្បីទៅញ៉ែលោកហាននឹងបានអត់ហានធីងថាអូសំទោសផងគេរៀបការរួចហើយហើយជីស៊ីនឹងក៏ទៅលរតានាងនឹងសម្រាប់មិនបានប្រហែលនឹងប្រពន្ធគេមែនហានធីងនឹងក៏ថាទៅប្រពន្ធគេស្អាតណាស់ហើយក៏បីប្រពន្ធចូលផ្ទះមួយលទ្ធផលបីចូលទាំងថ្ងៃចុងក្រោយបីចាញ់មកវិញទាំងពោះប៉ោងហើយពេលនេះជីស៊ីមកចឹងមានទំនន់ហើយប្តីថ្នមសម្បាមណាស់ហើយជីស៊ីអង្គុយចោលហើយក៏បានទៅធ្វើតសាយធ្វើឲ្យជីស៊ីអញ្ចឹងណាហើយជីស៊ីមកចឹងក៏ល្អថាកូននឹងរករឿងនាងដល់ហើយមើលទៅគេមិនចូលចិត្តនាងទេដឹងហើយហានធីងថាមែនទេមកពីគេចូលចិត្តនាងហ្នឹងឯងបានជាគេរករឿងទៀមទាចំណាប់អារម្មណ៍ប្រហែលជាដូចប៉ាប៉ាគេនឹងឯងមើលទៅអាជីស៊ីហ្នឹងក៏សួរតើចង់ឲ្យកូនហ្នឹងមកបែបណាដូចគេឬក៏ដូចនាងអេស៊ីអូបើជើស្រឡាញ់ប្រពន្ធណោះកូនកាត់មកក៏ចង់ឲ្យមកដូចប្រពន្ធដែរថាជីស៊ីមានភ្នែកស្អាតភ្លឺហើយបើបានកូនស្រីទៀតរត់តែល្អប៉ុន្តែជីស៊ីវិញចង់បានកូនប្រុសអញ្ចឹងឲ្យពួកគេថាបើសិនជាបានកូនភ្លូវិញមិនដឹងជាល្អយ៉ាងណាទេក៏ប៉ុន្តែវាមិនអាចទៅរួចឡើយដោយសារតែកូនដំបងរបស់ពួកគេហ្នឹងគឺជាកូនប្រុសតែម្នាក់គាត់មានឈ្មោះថាហានឈិនពេលនេះគេមានអាយុ6ឆ្នាំហើយហើយជីស៊ីបើជើងក៏កំពុងតែបរៀនគេឲ្យចេះប្រយ័ត្នប្រយែងអីអញ្ចឹងទៅបន្ទាប់មកក៏បានទុកឲ្យកូនរបស់គេលេងហើយជីស៊ីក៏បានមកនិយាយជាមួយនឹងហានធីងរឿង AI របស់ពួកគេកំពុងតែវិវត្តហ្នឹងនាងក៏មានក្តីបារម្ភហើយថា AI ហ្នឹងវាឆ្លាតពេកនៅក្រៅការគ្រប់គ្រងរបស់ពួកគេហើយជីស៊ីពេលហ្នឹងក៏បានទៅហៅកូនប្រុសឲ្យទៅយកវ៉ែនតារួចក៏បានឧទាហរណ៍ឲ្យជីស៊ីរបស់យើងស្ដាប់ទៅថាដូចជាកូនប្រុសរបស់ពួកគេអញ្ចឹងពួកគេនៅក្មេងនៅមិនទាន់ចេះរឿងរ៉ាវគ្រប់យ៉ាងទេគឺត្រូវតែបង្រៀន AI ហ្នឹងក៏ដូចគ្នាដែរហើយកូនប្រុសហ្នឹងក៏យកវ៉ែនតារហូតដល់ធំមានប្អូនមួយទៀតតែម្ដងពេលនេះពួកគេមានកូន2នាក់ហើយហានធីងក៏រៀងចំណាជាងមុនដែរចំណាយឯជីស៊ីវិញនៅតែបារម្ភពីកូនហានធីងថាកុំបារម្ភអីបងប្រុសគេចេះមើលប្អូនប្រុសរបស់គេហើយហើយបើតាមអេដមីនមើលទៅកូនប្រុសរបស់គេបងគឺដូចជាហានធីងចំណាយឯកូនប្រុសពៅដូចជាជីស៊ីជីស៊ីបើជើងហ្នឹងក៏មានបំណងចង់បានកូនស្រីមួយទៀតស្រាប់តែកូនប្រុសគេទាំងពីរនាក់ហ្នឹងចេញមុខមកបដិសេធថាមិនអាចទេហើយម៉ាក់គេក៏សួរថាមិនអញ្ចឹងព្រោះប៉ាប៉ាថានៅក្នុងផ្ទះគេមានតែប៉ានាងម្នាក់កូនគឺជាអ្នកម៉ាក់ហ្នឹងឯងគេប្រាប់ឲ្យពួកគេហ្នឹងធំឡើងទៅតែមើលថែអ្នកម៉ាក់ឲ្យបានល្អហើយ
ាជ័យសេនឹងក៏ងាកមកស្ដីឲ្យប្ដីមិនបានបរៀនកូនចឹងប៉ុន្តែប្ដីនឹងមិនបានទទួលស្គាល់កំហុសទេគេដូចជាមិនបាននិយាយអីខុសឡើយហើយគេឲ្យកូនគេនាំប្អូនទៅសម្រាកទៅគេឲ្យជីសៀងចាំតិចគេមានរបស់យកឲ្យនាងមើលវាគឺជារូបអាកណ្ដឹងវល់ដែលមានកូនឆ្មាជាសារដោយសារតែជីសៀងរបស់យើងចូលចិត្តហ៎ហើយបន្ទាប់មកពួកគេក៏បានកុយច្នៃពេលជាមួយគ្នាតទៀតស្រាប់តែជីសៀងនឹងតែនៅឃើញពាក្យសម្ដីរបស់ហានធីងដែលនិយាយអំពីអត្តន័យនៃស្នេហាសម្រាប់ពួកគេហ៎ហើយនាងគិតថានៅ 20-30 ឆ្នាំទៀតពួកគេនឹងចាស់ទៅហើយហើយបើគិតដោយពាក្យសម្ដីដែលហានធីងបាននិយាយតទៅពេលពួកគេដល់ជីវិតចុងក្រោយទៅបាច់ដឹងថាស្នេហាដែលពួកគេមានឲ្យគ្នាទៅវិញទៅមកហ្នឹងវាមានកម្រិតប៉ុណ្ណាប៉ុន្តែនាងភ័យខ្លាចណាស់នាងមិនចង់ឲ្យថ្ងៃនោះមកដល់ទេហើយនាងសុខចិត្តស្លាប់មុនហានធីងនឹងទៅតបើហានធីងនឹងស្លាប់មុននាងនាងនឹងមិនអត់ឱនឲ្យហានធីងនឹងឡើយហើយហានធីងបោះចើងគេអត់មាត់អីទេហើយក៏បានទៅលូកាន់ដៃរបស់ជីសិងចំណាយពេលវេលាជាមួយនឹងគ្នាប៉ុន្តែដល់ពេលវេលាមួយដែលជីសិងចាស់ទៅនាងនឹងសល់តែម្នាក់ឯងប៉ុណ្ណោះហើយក៏សម័យឲ្យឃើញថាហានធីងគេបានស្លាប់ទៅមុនហើយនៅពេលវេលាចុងក្រោយនៅក្នុងដៃរបស់ហានធីងគឺកាន់អាការសុំអភ័យទោសដែលគេនឹងមិនអាចធ្វើតាមពីសម្ដីរបស់ជីសិងនឹងបានហើយការចំណាយពេលវេលាចុងក្រោយបែបនេះទើបជីសិងនឹងវល់ត្រឡប់ទៅកើតតាមពីសម្ដីរបស់ហានធីងនឹងវិញក៏បានឃើញពីក្តីស្រឡាញ់ដែលគេមានចំពោះនាងដូចជាអ្វីដែលគេបានចែងចឹងក្តីស្រឡាញ់មិនអាចវាស់ជាមួយនឹងអ្វីបានឡើយទោះតែពេលដែលយើងចាស់ទៅបែកផ្លូវគ្នារៀងៗខ្លួនទើបយើងមើលឃើញអំពីទំហំនៃក្តីស្រឡាញ់ដែលគេមានចំពោះយើងហើយរឿងបើយើងក៏សន្មតថាចាប់តែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាចុងក្រោយហ្នឹងឯងក្តុកក្តួលបន្តិចប៉ុន្តែវាជាអំផុតទេនៅក្នុងជីវិតពិតក៏ចឹងដែរវាតែងតែមានជួបមានបាយចឹងណាជាចុងក្រោយអត់មានសង្ឃឹមអ្នកទាំងអស់គ្នាចូលចាត់ការសម្រាយរបស់អេដមីនក៏ដូចជាអរគុណទៅកាន់អ្នកឧបត្ថម្ភអេដមីនទាំងអស់ទាំងតាម ABA និង AC Lida ហើយអធិស្ឋានផងអត់មានអបានឡើងឈ្មោះមកទេហើយក៏អរគុណទៅកាន់ Fan ក៏ដូចជាអ្នកគ្រប់គ្រងការសម្រាយរបស់អេដមីនទាំងអស់ជូនពរអ្នកទាំងអស់គ្នារកឃើញក្តីស្រឡាញ់មួយដ៏ពិតប្រាកដដូចជាជីសិងអញ្ចឹងណាហើយកុំភ្លេចត្រង់ចាំតាមដានទស្សនារឿងភាគថ្មីជាមួយអេដមីនទៀតអរគុណច្រើនបាយបាយជួបជុំ